GP ឯងបន្ទាប់ពីរងចាំ3អាទិត្យហើយខ្ញុំណាត់ពេទ្យម៉ោង10កន្លះតែម៉ោង9កន្លះបានងើបចឹងដោយសារខ្លាចឡានក្រុងចេញចោលខ្ញុំមកមើលនំប៉័ងហើយម៉ាត់ឆាមួយកែវនៅហាងចិត្តផ្ទះនំគេឡើងតំណងតំណងហ្មងណាតែតម្លៃក៏តំណងតាមនឹងដែរអារបស់អញ្ចឹងអញ្ចឹងបានតែយូរយូរម្ដងឯងតែរាល់ថ្ងៃខ្ញុំទៅផ្ទះបោះកប៉ៅខាវហើយហាងហ្នឹងនៅមុខផ្ទះឯងតែខ្ញុំមិននឹងមួយឆ្នាំហើយទឹមតែបានចូលទិញលើកទី1ហើយធម្មតាតែយើងស្លន់ស្លោអញ្ចឹងយើងមានតែញ៉ាំនៅមុខ bus stop ហ្មងអញ្ចឹងខ្លាចឡានចេញចោលនេះឡាននៅមើលនឹងហ្មងអត់ឲ្យទៅចោលទេហើយម៉ាឆាគេនេះបើអ្នកចូលចិត្តរសជាតិដិតប្រហែលជាចូលចិត្តតែសម្រាប់ខ្ញុំវារៀងដិតខ្លាំងតិចព្រោះវារៀងចត់ហ៎និយាយទៅរសជាតិវាអឺស៊ីរបៀបដូចដីដីវាត្រូវហើយម៉ាឆាវារៀងខ្លាំងអញ្ចឹងប៉ុន្តែខ្ញុំមកចូលចិត្តអាចចត់ចត់ after taste ណាអញ្ចឹងញ៉ាំទៅដូចវាអឺស្កាតស្កាតកញ៉ាំម៉ាឆាអស់មួយកែវហើយតាមមួយផ្លែតមកដល់សាលាបាត់ហើយមកដល់ហ្នឹងឃើញគេរៀបចំនេះគេតឡើងតង់សម្រាប់រៀបចំ O Week សម្រាប់សិស្សថ្មីឬក៏គេហៅមួយទៀតថា Welcome Fest ចាំដល់ពេលហ្នឹងខ្ញុំទៅថតខាងលោមានអីឲ្យអ្នកនរគ្នាមើលទៀតតែឥឡូវគោលបំណងធំយើងគឺមកជួបពេទ្យចឹងឥឡូវមកដល់ building ពេទ្យហើយអឺខ្ញុំតែបាត់ពេទ្យហ្នឹងពេទ្យរបស់សាលាឯងអញ្ចឹងខ្ញុំដើរចូលក្នុងអាគារសាលាហ្នឹងទៅអាគារនេះគេហៅថា Wentworth Building នៅក្នុងហ្នឹងមាន chemist មាន food hub មានកន្លែងសម្រាប់សិស្សសម្រាប់អីអីអញ្ចឹងណាមានពេទ្យធ្មេញកន្លែងជួសឈាមពេទ្យភ្នែកកន្លែងកាត់វ៉ែនតាអីមកកណោនិយាយទៅបន្ទាប់ពីដើរកាច់កង់មកអស់ចិត្តហើយមកដល់ហើយ University Health Service កន្លែងពេទ្យនឹងឯងនេះនៅកលៀតនេះចឹងប៉ុណ្ណឹងសិនហើយខ្ញុំមកហ៊ានថតឯខាងក្នុងហ៎ So ខ្ញុំជួបពេទ្យហើយហើយមិញគាត់ថា result អត់អីទេអឺ all good ចឹងណាមើលខ្លាញ់មើលអឺមុខងារថ្លើមមើលអឺស្ករអីអីហ្នឹងគឺ all good អឺមានថ្លើមមុខងារថ្លើមរៀងឡើងបន្តិចដល់អញ្ចឹងទៅគាត់សួរខ្ញុំថាខ្ញុំទ្រីងអត់អីអត់ចឹងណាដោយសារតែមុនធ្វើតេស្តហ្នឹងខ្ញុំរៀងអឺទ្រីងដែរចឹងហ៎អញ្ចឹងទៅខ្ញុំគិតថាចង់ follow up វាបន្តិចថាបើសិនជាខ្ញុំអត់ទ្រីងទេវាមានបញ្ហាអីអត់ចឹងណាអញ្ចឹងគាត់ថាឲ្យខ្ញុំតមអាល់កុហុលមួយខែមុននឹងទៅធ្វើតេស្តអញ្ចឹងប្រហែលជាមួយខែក្រោយខ្ញុំធ្វើតេស្តម្ដងទៀតមើលមុខងារថ្លើមនឹងដើម្បីបញ្ជាក់ថាមានឈឺអីអត់ហើយដោយសារមិញហ្នឹងតនេដែរអឺខ្ញុំខ្ញុំនិយាយរឿងបញ្ហាសួតអីចឹងណាចឹងទៅក៏អឺគាត់ថាចង់ឲ្យតេស្តបញ្ជាក់បន្តិចហើយខ្ញុំត្រូវជួបពេទ្យម្ដងទៀតម៉ោង11កន្លះដល់ចឹងគាត់ថានៅលេងនៅសាលាហ្នឹងសិនហើយនៅចិត្តពេទ្យហ្នឹងគេមាន food hub food hub ហ្នឹងរបៀបថាគេមានម្ហូប free អីឲ្យសិស្សចឹងណា ឮតែម្ហូប free ហើយចាំការទៀតឲ្យតែមកខ្ញុំមិនដើរខាតជើងឯងនៅ food hub ហ្នឹងគឺមានរបស់ច្រើនហើយអ្នកណាក៏ចូលបានដែរអឺខ្ញុំគិតថាឲ្យតែជាសិស្សហើយយើងទិញសំបុត្រ register អញ្ចឹងណាមិនទិញសំបុត្រទេគ្រាន់តែថាយើង register ប៉ុន្តែយើងអត់អស់លុយទេក្នុងហ្នឹងមានរបស់កករបស់អឺស្ងួតរបស់ប្រើប្រាស់របស់ញ៉ាំគ្រឿងមីគ្រឿងទេសឬអីអីហ្នឹងមានច្រើន នេះអ្នកនរគ្នាសំខាន់ជាងគេគឺអាកុល antibacterial hand sanitizer ដោយសារខ្ញុំខ្ញុំអត់សូវចេះប្រើ gel ទេ gel ពេលដាក់ទៅវារៀងស្អិតដៃអញ្ចឹងណាហើយវាពិបាក like ជូត surface អីចឹងចឹងខ្ញុំយកអាកុលនេះពេលខ្ញុំអង្គុយឬក៏ទឹកទឹកអីចឹងខ្ញុំយកអាកុលនេះតាមវាស្រួលហ៎ចឹងខ្ញុំយកតែមករបស់ like មួយ item មួយមុខហ្នឹងគេឲ្យយកតែមួយទេចឹងខ្ញុំយកមួយមកសិនថ្ងៃមុនទៅយកមួយដែរហើយអានេះខ្ញុំសាកឃើញវាខ្ជូតពេកក៏តាទូចដែរអឺនេះ body oil ហើយក៏យកអាហ្នឹងមកទៅប៉ុន្តែខ្ញុំឃើញអា brand ហ្នឹងគេដាក់ថាអឺអឺប៉ែតស្បែកអីគេណែនាំដែរចឹងក៏សាកទៅឃើញវាខ្ជូតហើយមួយទៀតនេះតែអ្នកនរគ្នាអឺ black tea ដោយសារតាមពិតខ្ញុំអត់សូវចិត្តញ៉ាំតែហ្មងទេប៉ុន្តែខ្ញុំគិតថាញ៉ាំទឹកក្តៅញ៉ាំអីទៅវាល្អដែរចឹងណាហើយដូចសម្រាប់ខែត្រជាក់ខែល្ងាអញ្ចឹងយើងញ៉ាំតែញ៉ាំអីទៅវាស្រួលខ្លួនអញ្ចឹងក៏យកមកប្រអប់ទៅដូចច្រើនដែរតា100កញ្ចប់ចែកគ្នាញ៉ាំនៅផ្ទះអញ្ចឹងណាហ្នឹងហើយគេឲ្យយក5មុខតែខ្ញុំខ្ចោលដែរយកតែ3មុខហ្នឹងឯង អឺពេលសម្រាប់យក girl ចូលចិត្តលេងបុកស្នុកអត់បកកែអត់ស្ទាត់អីទេប៉ុន្តែ I find it very fun and peaceful ណាហើយខ្ញុំខ្ញុំចូលចិត្តលេងហ្មងទោះលេងម្នាក់ឯងឬក៏លេងមានគ្នាអីខ្ញុំចូលចិត្តតែមិនបកកែអីណាសំណាងហើយខ្ញុំទៅស្គាល់ហើយទៅចេះលេងពេលចូលធ្វើការហើយបើខ្ញុំស្គាល់ពេលនៅរៀនបែបកិច្ចសាលារាល់ថ្ងៃទៅលេងនៅហ្នឹងហើយមកទៅពេលជួបពេទ្យហើយតាមផ្លូវមកផ្ទះវិញហ្នឹងខ្ញុំត្រូវចាំឡានក្រុងអញ្ចឹងក៏ចូលមើលហាងសភៅមួយនៅទល់មុខ bus stop ហ្នឹងវាតំណងដែរប៉ុន្តែខ្ញុំអត់បានទិញអីផង Library ខ្ញុំមកកិច្ចក្តៅឯអ្នកនរគ្នាព្រោះអីក្តៅពេកក៏ហើយនៅផ្ទះអត់ចង់បើកសិនជាអញ្ចឹងទៅក៏មកអង្គុយនៅ library ទៅមកធ្វើការមើលគេមើលឯងហើយបានស្រួលខ្លួនដែរឃើញមើល screen ញញឹមហ្នឹងគឺchat ទេគ្មានធ្វើការអីទេនិយាយទៅ report ហ្នឹងគឺអត់មានថ្ងៃខោយទេមនុស្សខ្ញុំណាបើអត់មាន deadline គឺអត់ធ្វើទេតែដល់ពេលគៀក deadline ណាចាប់ដើមអូភ័យ anxious រកធ្វើអីក៏មិនកើត stress អីពេញហ្នឹងតែបើថាយូរអត់តដល់ deadline អីចឹងណាធ្វើអត់កើតហ្មងដូចវាវាខ្វះ pressure ណាវាអត់វាធ្វើអត់ចាញ់ហ្មងហើយបើថាកិច្ចការដែលត្រូវទៅសេទៀតណាគឺពិបាកខ្លាំងហ្មងក្នុងចិត្តខ្ញុំរបៀបថាចង់ឲ្យទៅសេមកប្រយោគហ្នឹងអានទៅ professional មើលទៅតំណងហ្មងណាប៉ុន្តែពេលដែលយើងទៅសេមកអាពាក្យពេចន៍ដែលចេញពីខួរក្បាលយើងហ្នឹងវាពាក្យសាមញ្ញសាមញ្ញហើយភាគច្រើនណាពេលដែលខ្ញុំនឹកឃើញតែពាក្យសាមញ្ញសាមញ្ញចឹងខ្ញុំអត់ចង់ទៅសេអាហ្នឹងហើយដែលធ្វើឲ្យយូរត្រឹមតែបានមួយឃ្លាមួយឃ្លាពេលដែលខ្ញុំ feel overwhelmed ហើយមានអារម្មណ៍ថាខ្លួនឯងអត់សូវពូកែធ្វើអីអត់សូវបានលទ្ធផលល្អអីអញ្ចឹងគឺខ្ញុំទៅរកមើលពាក្យសរសើររបស់អ្នកណាដែលខ្ញុំចូលចិត្តអីអញ្ចឹងណាថាខ្ញុំ depend motivation លើអ្នកដទៃក៏បានប៉ុន្តែពេលខ្លះខ្ញុំអត់ជឿថាខ្លួនឯងនឹងអាចធ្វើបានអត់ជឿថាខ្លួនឯងធ្លាប់ធ្វើអីបានលទ្ធផលល្អឬក៏ achievement អីអស់ហ្នឹងណាដូចខ្ញុំភ្លេចអស់ហ្មងអញ្ចឹងហើយពេលដែលមើល email ឬក៏ message ដែលគ្រូធ្លាប់ទៅសើអីអញ្ចឹងគឺដឹងទៅសប្បាយចិត្តអីហើយមួយទៀត scroll មើលរូបខ្លួនឯងចាស់ចាស់ដែលមានតែខ្លួនឯងឯងដែលដឹងថាតាំងពីដើមមកធ្លាប់ប្រឹងប្រែងមិនខ្លះឆ្លងកាត់រឿងអីខ្លះហើយពេលប្រកួតប្រជែងអីអញ្ចឹងបានលទ្ធផលមិនអញ្ចឹងពេលមើលហើយក៏រំលឹកខ្លួនឯងវិញថាតាមពិតធ្វើបានល្អដែរតាមិនចាំបាច់ធ្វើមនុស្សអស្ចារ្យអីទេតែមកល្មមមកល្មមដូចរាល់ថ្ងៃអញ្ចឹងក៏បានខ្ញុំគិតថាប៉ុណ្ណឹងក៏គ្រាន់បើហើយតែរំហបាន motivation ធ្វើការដល់ម៉ោងទៅញ៉ាំអីបាត់ទៀតអីងាកហ្នឹងគឺទៅញ៉ាំនៅ McDonald ហើយដើម្បីអីតិចទៀតឃើញហើយ គឺដោយសារគេមាន Friends Blind Box and I got Phoebe. And after the meal, I decided to walk home because ខ្ញុំចូលចិត្តដើរពេលល្ងាចមែនទែន and I walk every chance I get. អារឿងទេសភាពស្អាតហ្នឹងវាមួយហើយប៉ុន្តែសម្រាប់ខ្ញុំអារម្មណ៍ពេលដើរគឺដូចដកខ្លួនចេញពីពិភពលោកមួយផ្លែតចឹងណាមិនថាពេលដើរនឹងអត់គិតទេពេលខ្លះក៏គិតដែរប៉ុន្តែរបៀបថាគិតបែបស្ងប់ស្ងាត់អត់ញ៉ៃញ៉ៃអត់បខំណា And that's how I like to end my day. និយាយទៅម្សិលមិញគឺអត់កើតការអីហ្មងណាអត់មានអត់មានបានថតអីទេធ្វើការរហូតនៅ library នៅ Marrickville ហ្នឹងហើយចេញពីយ៉ាចេញមកចេញពី library ហ្នឹងទៅញ៉ាំ burger ហើយដើរមកផ្ទះថ្ងៃនេះខ្ញុំថាខ្ញុំត្រូវណាត់ពេទ្យអឺទៅមើលលទ្ធផលដល់ទៀតដល់ពេលចឹងខ្ញុំត្រូវទៅសាលាប៉ុន្តែឥឡូវហ្នឹងពេលព្រឹកហ្នឹងពេលព្រឹកហ្នឹងអឺគេ email មកគេ chat មកប្រាប់ថាសភៅដែលខ្ញុំខ្ចីនៅ library ហ្នឹង ប្រាប់ថាសភៅដែលខ្ញុំខ្ចីនៅ library ហ្នឹងបានហើយអញ្ចឹងឥឡូវខ្ញុំត្រូវទៅយកសភៅនៅ library ហើយចេញពី library ហ្នឹងខ្ញុំត្រូវទៅសាលានិយាយទៅគឺទៅវិញទៅមកទៅវិញទៅមកតែតាមពិតសភៅហ្នឹងខ្ញុំអត់ទាន់ទៅយកក៏បានដែរវាអត់មានទៅណាប៉ុន្តែខ្ញុំគិតថាបើខ្ញុំអត់ទាន់ទៅយកទេខ្ញុំអត់មានពេលអានច្រើនទេហើយថាខ្ញុំឆ្លៀតអានពេលយប់អីអញ្ចឹងណាហើយបើសិនជាខ្ញុំអានអត់ទាន់តែដល់ថ្ងៃខ្ញុំត្រូវសងគឺខ្ញុំត្រូវសងហើយព្រោះអីខ្ញុំគិតថាខ្ញុំមិនអាចទុកសភៅហ្នឹងបានទេព្រោះធម្មតាសភៅតែមានគេខ្ជូនេះវាខ្លងតិចធម្មតាសភៅតែមានគេខ្ជូហើយយើងអត់អាចពជាបានណាគេទុកពេលឲ្យយើងដូច3អាទិត្យហ្នឹងអញ្ចឹងគឺយើងត្រូវអានឲ្យចប់ព្រោះតែយើងអានអត់ចប់ក៏យើងត្រូវតែសងសភៅហ្នឹងទៅ library វិញដែរព្រោះមានអ្នកខ្ជូចាំមកតែអញ្ចឹងអឺដូចអាការលើកមុនហ្នឹងខ្ញុំធ្លាប់ខ្ចីដែរប៉ុន្តែអត់ត្រូវចាំបាច់សងលឿនវិញទេដោយសារអត់មានអ្នកខ្ជូហ៎ចឹងដល់ពេលដល់ថ្ងៃពេលខ្ញុំអត់យកទៅសងអីអញ្ចឹងខ្ញុំអាច renew វាបានចឹងណាតែអានេះអត់ទេមើលទៅអត់ទេព្រោះសភៅនោះល្បី នេះមកដល់ library យើងមើលកន្លែង reserve ហ្នឹងទៅហើយអឺឈ្មោះខ្ញុំអក្សរអចុះខ្ញុំមើលកន្លែងអក្សរអខ្ញុំឃើញសភៅខ្ញុំហើយមាន receipt ហើយយើងដកយកមកសម្រាប់អឺ check out. អញ្ចឹងពេល check out គឺត្រូវការកាត library ហើយស្រួលទេអ្នកនរគ្នាគ្រាន់តែដាក់សៀវភៅនៅលើហ្នឹងទៅហើយអឺចុច borrow ហើយ scan កាតហ្នឹងទៅគឺវាលោតនៅក្នុងនឹងខ្លួនឯងហ្មងយើង check out ទៅ easy តែខ្ញុំរៀងងេមងាមដែរមុនដំបូងរៀងមើលចុះមើលឡើងតិចដែរផ្លិចខានខ្ចីយូរការពិតអាកន្លែងហ្នឹងហើយតែខ្ញុំរកកន្លែង select អត់ឃើញទេតែដល់ពេលអត់ចាំបាច់ select ទេគ្រាន់តែចុច done ទៅវាហើយហើយមើលឡើងមកស្ទុះអត់ដឹងថាអឺចុច done នៅណាហើយពេលយើងហើយចឹងអឺវាលោតសួរយើងថាយើងត្រូវ print receipt អត់តែខ្ញុំអត់ត្រូវការក្រដាសទេចឹងទៅអឺយក no receipt ទៅបានហើយ មកដល់សាលាក្លៀនទឹកផ្អែមផ្អែមដល់ចឹងទៅក៏ order អឺ matcha ហើយអឺទឹកនៅក្នុងទូនេះថោកគេបើគិតប្រៀបធៀបជាមួយនឹងនៅហាងខាងក្រៅអីអញ្ចឹងណានៅក្នុងទូនេះវាអឺ price reasonable ហើយចាំតាមផ្លែទៅគឺវាក្លុកឲ្យហើយខ្ញុំអត់ដែរញ៉ាំទេអានេះលើកទី1ហើយអញ្ចឹងធ្វើ taste test ចិត្តចង់ណាមកក្អឹកដំបងនឹងអត់ទាន់ហ៊ាននិយាយថាមិនទេតែតាមពិតអឺវា okay ដែរតម្លៃប៉ុណ្ណឹងរសជាតិទួយកបានសមរម្យមកសាលាហ្នឹងត្រូវជួបពេទ្យជួបពេទ្យហើយដូចអត់ទាន់អស់សាច់រឿងសោះមួយខែក្រោយត្រូវមកម្ដងទៀត។